មកដល់ពេលនេះនៅកម្ពុជាមានរោងចក្រដំឡើងរថយន្តជាង8ក្រុមហ៊ុនរួចមកហើយដែលមកពីប្រទេសល្បីៗដូចជាចិនជប៉ុនកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកជាពិសេសមានក្រុមហ៊ុនដំឡើងរថយន្ត4បានដំឡើងរថយន្តនៅក្នុងស្រុកយើងនិងលក់បញ្ចុះតម្លៃជាង5000ដុល្លារដូចជា Ford Kia Hyundai និង Samsung ដែលសុទ្ធតែដំឡើងនៅក្នុងស្រុកយើងលក់នៅក្នុងស្រុកនិងសម្រាប់នាំចេញថែមទៀតក្រុមលើកទីក្រោយបន្តិចកាលពីខែកញ្ញា2023កន្លងទៅក្រុមប្រឹក្សាអភិវឌ្ឍកម្ពុជាបានអនុម័តឲ្យក្រុមហ៊ុន Toyota Tsusho Manufacturing Cambodia Co Ltd អនុវត្តគម្រោងបង្កើតរោងចក្រផ្គុំនិងដំឡើងរថយន្ត Toyota ដែលមានទីតាំងវិនិយោគស្ថិតនៅក្នុងតំបន់សេដ្ឋកិច្ចពិសេស Royal Group ភ្នំពេញរាជធានីភ្នំពេញដែលមានចំនួនទឹកប្រាក់វិនិយោគសរុប 36.7 លានដុល្លារអាមេរិកបង្កើតឱកាសការងារដល់150កន្លែងនិងប្រើជំនាញរបស់ជាងវិស្វករនៅក្នុងស្រុកយើងថែមទៀតរោងចក្រ Toyota នឹងបើកដំណើរការនៅខ្មែរឆាប់ៗនេះដំឡើងរថយន្ត2 model គឺប្រភេទ SUV និង Pickup ដែលសុទ្ធតែ model ពេញនិយមដូចជា model Pickup Hilux និងប្រភេទ SUV Fortuner ដែលជាជំហានទី1សម្រាប់ទីផ្សារស្រុកយើងនិងជំហានទី2មិនទាន់មានការ update ព័ត៌មាននៅឡើយទេមានមតិមហាជនជាច្រើនបានសាកសួរមកកាន់ Business Cambodia ថាបើពន្យល់ជាមួយនឹងដំឡើងរថយន្តដំឡើងនៅក្នុងស្រុកតើមានការធ្លាក់ចុះជាងរថយន្តនាំចូលទេសម្រាប់ករណីមួយនេះអាស្រ័យទៅលើក្រុមហ៊ុនដែលនាំចូលគ្រឿងបង្គុំចូលមកពីក្រៅប្រទេសតើមានតម្លៃធូរថ្លៃទេជាពិសេសគឺការបង់ពន្ធតែម្ដងដូចឧទាហរណ៍ក្រុមហ៊ុនទាំង4ដែលលក់រថយន្តធូរថ្លៃជាងរថយន្តនាំចូលដូចជា Kia Hyundai Ford និង Samsung បានលក់រថយន្តចុះតម្លៃរួចមកហើយទោះមិនបានដល់ក្បែរ10000ដុល្លារក៏ធូរថ្លៃជាងរថយន្តនាំចូលពីក្រៅប្រទេសកាត់ថ្លៃសេវាផ្សេងៗបានមួយចំនួនផងដែរតែ Toyota វិញមិនទាន់ដឹងច្បាស់នៅឡើយទេមានតែរងចាំមើលព័ត៌មានច្បាស់ការពីខាងក្រុមហ៊ុន Toyota ទើបអាចបញ្ជាក់បាន